ចឹងសម្រាប់ប្រកាន់រីស្វ័យរៀននេះដែររដូវកាលថាមានរយៈពេល1ឆ្នាំហើយបាទបាទរដូវកាល13 14ហ្នឹងហ្មងគឺជារដូវកាលដំបូងរបស់លោកពេបមុញ៉ូសចូលមកធ្វើជាគ្រូបង្គោលជំនួសលោកខុននៅ Nester ហើយក៏បានសាងប្រវត្តិសាស្ត្របាទជាក្រុមទី2ដែលលើកពាន2ជាប់គ្នាទទួលបានជោគជ័យជាបន្តបន្ទាប់ឆ្នាំមុនមុនអីថាល្អតែដើមរដូវកាលទេរឿង fail ចុងរដូវកាលតែរដូវកាលនេះគឺនាំមុខបានច្រើនសប្តាហ៍រហូតមកលើកពានដោយជោគជ័យតែម្ដងអញ្ចឹងលោកគ្រូមើលឃើញយ៉ាងណាចំពោះវត្តមានការដឹកនាំរបស់លោកប៉េបមុញ៉ូស We Active ជីវិតកាន់តែរីករាយកាន់តែរស់រវើកបាទអ្វីដែលខ្ញុំសង្កេតឃើញក្រុមស្វ័យរៀងលេងឆ្នាំហ្នឹងយើងឃើញថាកីឡាករលេងដោយសេរីភាពមកឃើញកីឡាករហ្គេមគឺសប្បាយចិត្តក្នុងការលេងមកកីឡាករហើយមាន freedom សេរីភាពច្រើនខ្ញុំឧទាហរណ៍ដូចជាក្រីយ៉ាអីខ្ញុំឃើញលេងជាខ្សែការពារប៉ុន្តែគ្រប់ពេលចូលយកបាល់នៅខាងក្នុងរត់កង់ឡើងនិយាយទៅ freedom ក្នុងការលេងសេរីភាពមកហើយកីឡាករគឺចូលចិត្តសេរីភាពបែបហ្នឹងលេងទាំងសប្បាយចិត្តរបៀបបែបហ្នឹងសេរីភាពអានេះថាគាត់អាចចូលរួមទាំងប្រយុទ្ធទាំងការពារពេលខ្លះចូលចិត្តលេងដោយបំរើខ្ញុំឃើញក្រីយ៉ាមានគ្រប់កន្លែងលេងហ្នឹងគឺខ្ញុំឃើញពេលខ្លះចូលលេងទទួលបាល់ដោយជំនីចឹងត្រូវប្រយុទ្ធកង់ទៅលើកង់ទៅលើពេលបាត់បាល់ឃើញគាត់មកការពារទៀតអញ្ចឹងគេថាការមានសេរីភាពប៉ុន្តែក្នុងការទទួលខុសត្រូវជាទូទៅពេលដែលគាត់បាត់បាល់ខ្ញុំឃើញគាត់នៅក្រោមប៉ុន្តែពេលប្រយុទ្ធ freedom ខ្ញុំឃើញពេលខ្លះគាត់ចូលទៅក្នុងដូចបំរើពេលខ្លះគាត់កង់ឡើង overlap ពីខាងអញ្ចឹងធ្វើឲ្យកីឡាករនិយាយទៅសប្បាយចិត្តក្នុងការលេងយើងឃើញ freedom ក្នុងការលេងមិនថាការហ្វឹកហាត់ហ្នឹងគឺជាស្ថានភាព game គឺមានច្រើនបានកីឡាករអាចយល់បានមិនថាប្រើតែ game ចែកគ្នាលេងច្រើនមកព្រោះវាជួយឲ្យកីឡាករធ្វើការសម្រេចចិត្តបានត្រឹមត្រូវយើងឃើញឲ្យលេងតាមគោលការណ៍ច្រើនណាគឺស្ថានភាពព្យាយាមលេងក្រោយខ្នងច្រើនមែនព្យាយាមលេងទៅមុខគ្រប់ពេលមានឱកាសលេងទៅមុខលេងទៅមុខបាទអញ្ចឹងមានថានៅក្នុងពេលវត្តខាត់ប្រហែលថានេះជាក្រីយ៉ាអញ្ចឹងចោះហើយនេះជាសមាជិកក្រុមគាត់ទៅពេលដែលក្រីយ៉ាគាត់ឡើងគឺមាននរណាម្នាក់ដែលយល់ចិត្តគ្នាហើយថាឥឡូវយ៉ាឯងឡើងដល់ឥឡូវឃើញយ៉ាឡើងហើយមានអ្នកមួយចោះមកកន្លែងទីតាំងរបស់ក្រីយ៉ាជាទូទៅវាទៅតាមស្ថានភាពខាងហើយប៉ុន្តែដោយសារថាគាត់មានកណ្ដាលមានវិសាលហើយនឹងកីឡាករដាវរាតែមកគ្រីយ៉ាឡើងអញ្ចឹងគាត់ធេមកខាងហ្នឹងហើយហើយជាមួយនឹងតមីជប៉ុនមួយទៀតតម្លាក់មកឬក៏ពេលខ្លះដានីអីអញ្ចឹងតម្លាក់មកគឺអាចរុញគ្រីយ៉ាឡើងទៅលើបានដោយសមត្ថភាពហើយតែយើងឃើញស្ថានភាពហេតុអីគ្រីយ៉ាឆ្នាំហ្នឹងបានកីឡាករល្អមែននេះទេតែការពៀមតែយើងមើលគ្រីយ៉ាចូលរួមច្រើនដូចបំរើផងចូលរួមប្រយុទ្ធផងបាទអញ្ចឹងយើងឃើញគាត់សកម្មក្នុងហ្នឹងអញ្ចឹងអ្វីដែលគេហៅសេរីភាពក្នុងការលេងរបស់គាត់ជាមួយនឹងការទទួលខុសត្រូវរបស់ក្រុមហ្នឹងគឺវាខ្លាំងមែនទែនបាទនេះក៏បើធម្មតាបើគាត់ពីច្រើនគិតថាអូតាក់តិចនេះឯងត្រូវទៅលេងនេះត្រូវទៅឡើងកីឡាករពេលដែលគាត់លីមីតសេរីភាពរបស់គាត់ creative វាអត់មានកាលណាអត់មានអាការច្នៃប្រឌិតគេងាយនឹងចាប់ដូចសារគេដឹងថាម្នាក់ហ្នឹងត្រូវតែលេងអញ្ចឹងឯងគ្រូឲ្យលេងអញ្ចឹងគាត់លេងតែអញ្ចឹងឯងវាលីមីត creative ហ្នឹងលីមីតការច្នៃប្រឌិតហ្នឹងហើយបើគាត់ត្រូវការចុងក្រោយឲ្យការភាពច្នៃប្រឌិតហ្នឹងឯងដើម្បី surprise គូប្រកួតពេលខ្លះខ្ញុំឃើញគាត់ឡើងទៅលើពេលខ្លះចូលមកដើមីពេលខ្លះទៅទាត់អាជួរទី2នៅកន្លែងនេះខ្ញុំឃើញមានច្រើនស្ថានភាពអញ្ចឹងគឺស្ថានភាពហ្គេមគឺច្រើនប៉ុន្តែបើសិនជាក្នុងការហ្វឹកហាត់អាចបានធ្វើអានឹងច្រើនកីឡាករអាចនឹងច្រឡំគ្នានៅពេលថា
អូអ្នកនេះឡើងតើអ្នកណាត្រូវមកទទួលត្រូវកន្លែងហ្នឹងស្ថានភាពហ្នឹងអញ្ចឹងបើនេះពេលហ្នឹងហាត់ក៏ត្រូវការធ្វើការហ្នឹងច្រើនតែខ្ញុំអត់ដែលបានទៅមើលការវឹកហាត់ទេធម្មតាគេមិនដែលឲ្យយើងទៅមើលការវឹកហាត់របស់ក្រុមគេប៉ុន្តែយើងគ្រាន់តែរំលឹកទៅតាមអ្វីដែលយើងឃើញមែនទេកីឡាករជាមួយនឹងគឺមែនទេការហាត់ស្ថានភាពហ្គេមច្រើនមកបានកីឡាករអាចធ្វើការផ្លាស់ប្ដូរគ្នាអីលេងយើងឃើញមានការស៊ីចង្វាក់គ្នាបានល្អបាទអាហ្នឹងស្ទើរតែក្នុង plan គេរៀបចំឲ្យមកថា plan ទៅវឹកហាត់រៀបចំឲ្យមកស្រេចហ្នឹងបានកីឡាករហ៊ានធ្វើអញ្ចឹងបាទបាទប៉ុន្តែគេអត់ limit ទេគាត់ថាអូខេអ្នកឯងអាចចូលកន្លែងហ្នឹងបានប៉ុន្តែបាត់បាល់អ្នកឯងត្រូវទៅកន្លែងណានៅក្នុងការទទួលខុសត្រូវបាទបាទហើយតើបើម្នាក់ហ្នឹងទៅតើអ្នកណាអ្នកមកជំនួសបើមិនអញ្ចឹងទេបាល់ទាត់និយាយបើបាល់ទាត់សរុបមកបាល់ទាត់គឺសេរីលេងដោយសេរីគឺលក្ខណៈរបស់កីឡាហ្នឹងគឺលេងដោយសេរីមែនទេយើងចង់ធ្វើអីចង់ប៉ះចង់បញ្ជូនចង់ចលនាទៅណាក៏បានក្នុង68 105ហ្នឹងម៉ាក់ទំហំចង់ទៅណាក៏បានប៉ុន្តែនៅក្រោមការទទួលខុសត្រូវរបស់យើងរបស់ធីមតាក់ទិចបាទប៉ុន្តែក្រុមដែលអាចមានសេរីភាពក្នុងការលេងដោយក្រោមការទទួលខុសត្រូវបានច្រើនគឺជាក្រុមដែលមានភាពច្នៃប្រឌិតខ្លាំងជាងគេបាទដោយសារធម្មតាសេរីភាពគឺការច្នៃប្រឌិតឯត្រូវក្នុងការសាកធ្វើអ្វីមួយអញ្ចឹងពេលដែល surprise គូប្រកួតច្រើនធ្វើឲ្យគូប្រកួតពិបាកប៉ុណ្ណាអញ្ចឹងមានថាតាមពិតទៅកិរិយាមិននិយាយចង់យើងផ្ដោតកិរិយាទៅចុះព្រោះដូចឃើញគ្រាប់បាល់ឃើញការលេងរបស់គាត់ដូចលេចធ្លោទីមកប្រកួតទៅមកប្រកួតសឹងទៅហៅប្រកួតឯងគ្រាប់បាល់អីក៏បានអញ្ចឹងថាគ្រូនេះមកលោកពេបមួយញោមមកគាត់អាចថា take the best out of កិរិយាបាទអញ្ចឹងយើងនិយាយពីគ្រូណាគ្រូយើងមិនមែនថាមិនមែនជាអតិទេពទេមិនមែនចេះជប់កីឡាករនៅខាងប៉ុន្តែគ្រូនឹងចេះទាញយកសក្តានុពលចេញបើពាក្យខូចណាពាក្យខូចបើយើងនិយាយភាសាដើមហ្មងខូចគឺជាអ្នកដែលនាំម្នាក់ហ្នឹងមិនថានាំមនុស្សដូចជាអ្នកដឹកជញ្ជូននាំមនុស្សហ្នឹងម្នាក់ឲ្យទៅដល់គោលដៅអញ្ចឹងគាត់គ្រាន់តែដឹកនាំឯងប៉ុន្តែម្នាក់ហ្នឹងគាត់មាន potential របស់គាត់ហើយមានសក្តានុពលរបស់គាត់ប៉ុន្តែគ្រូមុនអាចថាអត់ទាញដល់ maximize ទាញដល់ធំបានប៉ុន្តែគ្រូដែលល្អគ្រូដែលអាចកែប្រែម្នាក់ហ្នឹងដែលគាត់ជាខ្លួនរបស់គាត់ឯងប៉ុន្តែឲ្យដល់គោលដៅរបស់គាត់បាទអាហ្នឹងគឺគ្រូដែលអាចធ្វើអញ្ចឹងបានពីច្រើនជោគជ័យព្រោះគ្រូខ្លះអត់មានពេលធ្វើការច្រើនទេអត់មានពេលព្រោះថាធ្វើការមក elite អត់មែនដូចកូនក្មេងតែទៅកាច់ដៃកាច់ជើងទៅទៀតណាអញ្ចឹងគាត់មានអាចមានលទ្ធភាពទាញសក្តានុពលចេញបាន maximum ប៉ុណ្ណាគឺជាគ្រូដែលល្អហើយបាទបាទបាទឆ្នាំហ្នឹងគឺថារដូវកាលជោគជ័យបាទហើយអញ្ចឹងអាក្នុងការទាញយកសក្តានុពលហ្នឹងក្រៅពីគាត់យល់ដឹងពីបាល់គាត់អ្វីដែលសំខាន់គឺ psychologyការចិត្តសាស្ត្រចិត្តសាស្ត្រជាមួយនឹងការគ្រប់គ្រងក្រុម team management ហ្នឹងគឺសំខាន់មិនដែល team management ហើយគាត់ធ្វើការជាមួយកីឡាករដែលយើងឃើញក្នុងហ្នឹងសិតតែកីឡាករអាចលេងបានទាំងអស់ប៉ុន្តែក្នុងការគ្រប់គ្រងពេលដែលគាត់ដូរកីឡាករយើងឃើញកីឡាករលេងរបៀបដែលបង្ហាញអស់ចង់បង្ហាញហ្មងអញ្ចឹងការគ្រប់គ្រងកីឡាកររបស់គាត់គឺខ្លាំងបាទហើយអានេះអាចនិយាយបានថាដោយសារតែបាទដោយការកឡោមកកឡោមកហ្នឹងបាល់គាត់យើងមិនរៀងដើមឆ្នាំយើងមិនលេងតែគេថា one season តែគិតតែមួយឆ្នាំមួយឆ្នាំអញ្ចឹងហើយតែរដូវកាលនេះគឺចាប់ដើមពីខែ8ខែសីហាទៅគាត់មកខែ5បាទពេលហ្នឹងមកចំប្រកាសចំពេលយើងស៊ីហ្គេមបាទ
ចឹងទៅរយៈពេល3ខែហ្នឹងគេថាមានពេលគាត់គ្រប់គ្រាន់ដើម្បីបន្សាំខ្លួនទៅក្នុងក្រុមបាទយើងឃើញការដែលគាត់មកដំបូងពេល League Cup គឺចាញ់សឹងគ្រប់ប្រកួតដោយសារពេលហ្នឹងគឺពេលតេស្តកីឡាករពេលដែលគាត់ត្រូវថាស្គាល់កីឡាករស្គាល់កីឡាករក្នុងការធ្វើម៉េចចូលកីឡាករណាដែលដាក់លេងឲ្យត្រូវកន្លែងរបស់តាមអវ័យហៅ player profile ទៅរកពីកន្លែងដែលកីឡាករនឹងលេងឲ្យបានច្បាស់លាស់បាទអញ្ចឹងយើងឃើញពេល League Cup ស្វ័យរៀងដូចជាលទ្ធផលអត់ល្អហើយបាទនៅពេល League Cup ធ្វើអត់សូវបានល្អដោយសារអាកាសហ្នឹងគឺគេរហៀវហើយនៅពេលដែលពេលចូលដែល maintain ពេលដែលចូល League គឺឆ្នាំនេះគឺថេបងអត់ដូចពីប្រហែលឆ្នាំមុនថេគេនិយាយស្វ័យរៀងខ្លាំងមកដំបូងតែឆ្នាំនេះយើងឃើញថាទៅថេបងហើយបូកជាមួយនឹងលក្ខខណ្ឌ League យើងប្រែប្រួលទៀត Top 4អត់សូវមានអធិពលទេដោយសារលេងតែ3ប្រកួតណាហើយវាអាចបើពេលតែសម័យដែលខ្ញុំឃើញ final ពីអណ្ដាច់ហ្នឹងឃើញមនុស្សច្រើនគិតថាបើសិនជា league យើងអាចត្រឡប់ទៅ format ចាស់គឺថាពេញយ៉ាងដូចគ្នាគេ super four ហ្នឹង super four ប៉ុន្តែយើងឲ្យឧទាហរណ៍នេះគាត់ការសម័យគិតថាបើឥឡូវនេះនិយាយថាពីប្រកួតទៀតដូចអត់ស្អីមានអីបាទបើសិននិយាយទៅទោះតែថ្ងៃលើកពីនក៏អូខេអាចថានៅស្វ័យរៀងអ្នកស្វែងរកមើលច្រើនតែចុះអាប្រកួតផ្សេងតែលេងវាអត់ attractive ទេសំបីតែបង្កេតលេងមួយវិសាខាក៏បច្ចេកលេខ4លេងបានដែរឥឡូវមានបន្ទុកខុសគ្នាបាទហ្នឹងអញ្ចឹងលេខមិនគឺនៅលេខប៉ុណ្ណឹងដែរឥឡូវអញ្ចឹងវាអាចថាវាអត់ attractive អញ្ចឹងហ្នឹងក៏យើងតាមឃើញពីសន្សានទៅវាអាចចាប់អារម្មណ៍កន្លែងហ្នឹងដែរប៉ុន្តែអត់ទេលីកយើងត្រូវតែគួរទៅឲ្យតាម ranking របស់លីកអញ្ចឹងហ៎ប៉ុន្តែយើងមានវិធីដូចអាកាឆ្នាំ2017ហើយដែលបង្កេតលេខ2ហ្នឹងបង្កេតឈរលេខ1ឲ្យគេលេង play off មកឡើងជុំក្រោយមកជុំគេមកប្រកួតអាហ្នឹងយើងអាចរក្សានៅតែឲ្យអត្ថភាពទៅលីក ranking ដែរព្រោះលេងតែមកប្រកួតលេខ2ហ្នឹងប៉ុន្តែអាចរក្សាកីឡាករដល់ថ្ងៃ fan ដល់ថ្ងៃជុំក្រោយអាហ្នឹងតាមហ្នឹងហើយ form ដូចជប៉ុននេះក៏ធ្វើហ្នឹងប៉ុន្តែប្រទេសដែលរីកចម្រើនទីលេងហ្នឹងអញ្ចឹងពួកគេគិតថាប្រកួតមួយមួយវាអាចតាក់ទាញកីឡាករបានប៉ុន្តែស្ថានភាពយើងនេះដល់ពេលដែលយើងឃើញខ្ញុំឃើញអាស្ថានភាពពីនសែនពីនសម្ដេចឃើញមនុស្សមកអញ្ចឹងវានឹកឃើញអាការលេងបែបហ្នឹងមកវិញឃើញថាមើលទៅគួរចាប់អារម្មណ៍ព្រោះយើងឥឡូវនេះទីច្រើន fan គាត់ផ្ដោតតាប្រកួតចុងក្រោយនេះគឺសំខាន់ខ្លាំងមកបាទWe active ជីវិតកាន់តែរីករាយកាន់តែរស់រវើកAM Sport ដើម្បីកីឡា